នៅមេរៀននេះយើងបន្តគណនា derivative នៃអនុគមបណ្ដាក់ទៀតអនុគមដែលគេប្រើរូបមន្តគេប្រើរូបមន្តនេះគេហៅថាតារូបមន្តនៃ derivative នៃអនុគមបណ្ដាក់អញ្ចឹងតារូបមន្តនឹងប្រើនៅពេលណាឥឡូវយើងមានអនុគមនេះយើងមានអនុគមនេះអនុគមជាដឹងជាអនុគមរ៉ាឌីកាល់អនុគមរ៉ាឌីកាល់អនុគមរ៉ាឌីកាល់ចង់និយាយថាកាលមុនជាងធ្លាប់មានថាកាលណាអនុគមរ៉ាឌីកាល់ឧទាហរណ៍ y ក្រេកស្មើនឹងអី y ក្រេកស្មើនឹងឫស x ឬ x នេះជាអនុគមតូលជាអនុគមតូលឬ x derivative វា y ក្រេកព្រីមស្មើ1លើ2ឬ x នេះ derivative នេះឃើញទេអនុគមនេះ derivative វាគឺអញ្ចឹងអនុគម radical ជាអនុគមតូលអនុគមតូល derivative វានេះរូបមន្តវា derivative វាតែយើងគិតអានិមន្តប៉ុន្តែដោយឡែកអនុគមនេះគឺពុំមែនមាន x ទេគឺកន្សោមណាកន្សោម x ការ៉េបូក x អញ្ចឹង y ការ៉េស្មើនឹងឬអី x ការ៉េបូក x អនុគមនេះគេហៅថាអនុគមបណ្ដាក់អនុគមបណ្ដាក់វាមិនមែន x ទេវាមិនមែនឬ x ទេវាតែឬ x ការ៉េបូក x អញ្ចឹងចង់មិនចង់ក្នុងហ្នឹងយើងត្រូវតាងវាដោយអសអីក្នុងហ្នឹងយើងត្រូវតាងវាដោយអសអុយាយតាងអសអុយាយដោយសារតាងអសអុយនេះយើងប្រើ derivative រូបមន្ត derivative នៃអនុគមបណ្ដាក់យើងប្រើរូបមន្តហ្នឹងប្រើរូបមន្តនេះអញ្ចឹងយើងតាងអុយឃើញទេពេលនេះយើងត្រូវតាងអីយើងត្រូវតាងអុយតាងអុយស្មើនឹង x ការ៉េបូក x អញ្ចឹងអុយនឹងទៅជាអនុគមដែលមានអធិ x អញ្ចឹង derivative វា d អុយ dx ព្រោះនេះអុយជាអនុគមធៀបនឹង x ហ្នឹង d អុយ dx d អុយ dx នេះអនុគមនេះវាផលបូក derivative វា x ការ៉េគឺ 2x x derivative វាគឺ1ឃើញទេអញ្ចឹងយើងបាន d អុយ dx ហើយបានអុយ dx អញ្ចឹងពេលដែលយើងតាងអុយស្មើប៉ុណ្ណឹងអញ្ចឹង y ការ៉េស្មើនឹងអីស្មើនឹងឫសអុយណា y ការ៉េស្មើឫសអុយ y ការ៉េស្មើឫសអុយហ្នឹងនេះជាអនុគមអីនេះជាអនុគមតូលហើយជាអនុគមតូលហើយកាលណាអុយជាអធិ y ការ៉េជាអនុគមនឹង y ការ៉េនេះហើយទៅជាអនុគមតូលអញ្ចឹង dy ការ៉េ derivative dy ការ៉េធៀបនឹង d អុយណា dy ការ៉េធៀប d អុយចេញរូបមន្តនេះគ្នាដូចគ្នានេះដូច dy ការ៉េ d អុយអញ្ចឹងអុយនេះជាអធិអញ្ចឹង y ការ៉េស្មើឬអុយជាអនុគមតូល derivative វាអញ្ចឹងអញ្ចឹងឥឡូវយើងបាន2ហើយ1 2អញ្ចឹងយើងប្រើរូបមន្តហ្នឹងបានរូបមន្តនេះនេះរូបមន្តហ្នឹងពេលបានរូបមន្តហ្នឹងយើងសួរថានេះ d អុយស្មើម៉ា d អុយ d អុយ dx នេះ d អុយ dx នេះគឺ 2x + 1 ឃើញទេ d អុយ dx អញ្ចឹង d y ក្រិច d អុយស្មើហ្នឹងអញ្ចឹងយើងជំនួសតម្លៃចូលទៅជំនួសទៅឃើញជំនួសទៅចូលឃើញទឹកអី y + d អុយ dx តែឥឡូវគេមក d y ក្រិច d អុយ
ដេអ៊ីករិតដេអុយគឺមួយមួយលើ2ឬអុយណាមួយលើ2ឬអុយអុយហ្នឹងគឺអីគឺនេះអញ្ចឹងខ្ញុំសេនេះអញ្ចឹងនេះដេអ៊ីករិតដេអុយវាទៅអញ្ចឹងទៅអញ្ចឹងទៅអញ្ចឹងមកប៉ុណ្ណឹងចុះដេអុយដេអិចនេះដេអុយដេអិចដេអុយអិចស្មើ 2x + 1ខ្ញុំមកដាក់នេះទៅចឹងលទ្ធផល derivative របស់យើងទៅអី 2x + 1 លើហ្នឹងអញ្ចឹងអនុគមនេះអនុគម radical នេះអនុគម radical នេះជាអនុគមបណ្ដាស់ដល់យើងគិតអានេះ derivative ទៅយ៉ាងណាគឺលម្អស្មុគស្មាញណាគឺការដែលយើងគិតនានេះហៅថាអនុគមបណ្ដាស់ដែលមានតម្រង radical គឺយើងប្រើវិធីហ្នឹងប្រើវិធីនេះនេះគឺថាយើងប្រើរូបមន្តនៃ derivative នៃអនុគមបណ្ដាស់បានគេអាចគណនាដែរជាទូទៅទីទូទៅគេថា e ស្មើឬអុយអុយនេះជាអនុគមអញ្ចឹង e prime ស្មើណែស្មើអីស្មើនឹងអុយ prime លើ2ឬអុយអញ្ចឹងកាលណាយើងប្រើយើងមិនចង់ប្រើរូបមន្តហ្នឹងយើងប្រើរូបមន្តនេះក៏បានដែរវាលឿនរូបមន្តលឿនលឿនយ៉ាងម៉េចគឺថា y ស្មើឬអុយ y ស្មើឬអុយ y ស្មើឬអុយ y prime ស្មើនឹងអុយ prime ចាយ2ឬអុយយើងប្រើវិធីនេះក៏បានដែរនេះប្រើវិធីនេះក៏បានដែរប្រើវិធីនេះបានដែរអញ្ចឹងពេលនេះយើងតាងអីយើងតាងអុយអុយស្មើអីអុយបាទនេះអញ្ចឹងអុយ prime អុយ prime អុយ prime ស្មើប៉ុណ្ណឹងចឹង y prime ណា y prime 2x អញ្ចឹងនេះជាវិធីដែលយើងគណនាយើងគណនាតាមវិធីនេះគឺវិធីលឿនខ្ញុំបញ្ជាក់ម្ដងទៀតកាលណាអនុគមនេះកាលណាមានអនុគមនេះយើងចង់រក derivative នៃអនុគមបដានេះយើងតាង y ទៅយើងប្រើ dy dx យើងទីអនុគមនេះ y ស្មើឬ y យើងប្រើវិធីនេះយើងប្រើវិធីនេះតែបើយើងចង់គណនាលឿន y ស្មើឬ y យើងមានរូបមន្តមួយទៀតហើយយើងចាំរូបមន្តនេះហើយយើងតាង y ទៅយើងមក y ព្រីមយើងប្រើរូបមន្តនេះសេទៅរូបមន្តនេះវាលះជាងរូបមន្តហ្នឹងឥឡូវយើងមើលមួយទៀតនេះអនុគមនេះ radical ទៀតហើយក្នុងហ្នឹងយ៉ាងម៉េចក្នុងហ្នឹងគឺ y ទៀតហើយក្នុងនេះ y ទៀតហើយក្នុងនេះគឺអនុគមបណ្ដាក់ដែរបណ្ដាក់ដែលមានតម្រងជា radical ជា radical ពេលនេះយើងតាងអុយស្មើនឹងក្នុងហ្នឹងអញ្ចឹងខ្ញុំតាងអុយស្មើប៉ុណ្ណឹងអញ្ចឹងខ្ញុំរកអុយព្រីមពីព្រោះម៉េចខ្ញុំរកអុយព្រីមអុយព្រីមម៉េចក៏ស្មើហ្នឹងម៉េចក៏ស្មើហ្នឹងធម្មតាអុយព្រីមណែអុយហ្នឹងជាអីជាប្រភាកអញ្ចឹងអុយព្រីមស្មើណែអារូបមន្តនេះណាអានេះវាភាគអានេះរូបមន្តនេះបើយើងមែនតើទៅវាមានអានុគមអមអានុគម a លើ b នេះប្រភាក derivative នេះគឺអី derivative គឺ a prime b ដល់ b prime a លើ b ការ៉េលើ b ការ៉េនេះ
ចឹងអុយនេះអាយើងថាអាចុះអាយើងគឺប៉ុណ្្នឹងចឹងអាព្រីមគឺ1 derivative អាហ្នឹងគឺ1 1គុណនឹងអីគុណនឹង b b នេះ b នេះ b ចឹងអាដកដកអី b ព្រីមនេះ b ព្រីម b ស្មើ x បូក1 b ព្រីមគឺ1ចឹងអាគឺ x ដក1ចឹងយើងធ្វើលេខទៅ x x អស់ហើយសល់ចុងក្រោយសល់អីសល់2លើប៉ុណ្្នឹងនឹងអុយព្រីមសល់ប៉ុណ្្នឹងអញ្ចឹង derivative កាលណា derivative y ស្មើនឹងអី y ស្មើនឹងឬអុយ derivative វា derivative វាស្មើអី derivative ស្មើអុយព្រីមចាយ2អញ្ចឹងអុយព្រីមយកចំនួនចូលទៅចំនួនចូលទៅអុយព្រីមអានេះ2អានេះឬអុយសម្រួលវាតិចទៅវា2អស់ទៅសល់ប៉ុណ្្នឹងសល់ប៉ុណ្្នឹងនេះជាអនុគមអនុគមអរគុំបណ្ដាក់ដែលមានតម្រងជារ៉ាឌីកាល់ជារ៉ាឌីកាល់គឺយើងគណនាបែបនេះឯង